ងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំតែងបានត្រីលិញមកកងអូឡើងល្អខ្លាំងមែនតើត្រីរបស់យើងណាខ្ញុំយកត្រីហ្នឹងយកមកខជាមួយនឹងប៉េងប៉ោះនេះខ្ញុំមានជាមួយនឹងប៉េងប៉ោះមកច្រែងតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បងឡើយខ្ញុំលាងត្រីនេះស្អាតសិនដាក់អំបិលដើម្បីលាងសម្អាតត្រីនេះខ្ញុំចាប់ដាក់ដាក់ខបងឡើយខ្ញុំដាក់ស្ករក្រហមនេះចូលពេលដែលស្កររបស់យើងឡើងជើងក្រងហើយខ្ញុំដាក់ខ្ទឹមសរំដេងខ្ញីនិងលោកកុសលចូលពេលដែលគ្រឿងរបស់យើងចូលក្លិនឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលបងចូលចាក់តាក់ចូលបន្តិចម្សៅស៊ុបអំបិលទឹកស្អាតម្រេចបន្តទៀតខ្ញុំបងត្រីចូលអូយតែកោយើងហត់ច្បាស់មកក្លិននឹងឈ្ងុយមកហ្មងដំណងខ្លាំងមែនតើហ្មងអ
thấy khô bên bao rồi bao dưới mang cho anh hai to nhâm chỉ mới nhâm tặng ở khnì á. Ôi đừng nóng khăn mình tên món ấy nè. Khăn khăn mình tên. Ở con nhà tặng ở khnết chứ bố ca tạp năn tạp sinh nào ít ổ rồi khnhầm bye bye.